ចូល YouTube ណាបាន100ឡាទៀតឡូយបាន100ឡាទៀតឡូវហើយជាមានភ័យឯងតែអត់បានផឹកយាយទៀតទៅថតលុយថតឃើញថាចូល YouTube ណាមិនឡើងណាចាបោះច្រើនថាទុកយកចាក់ចោលស្ងាយបងឯង8ណាសាច់ខមានឡើងយកត្រឡាក់ដល់ចំណុចមើលហាមចូល YouTube ខ្ញុំចាក់ចោលក្នុងដំណងអីអាលួយដំណងអូយមានណាហាប់អូនេះជាប់អ្នកទួលមួយណាជាប់អ្នកបាញ់ជៀនមួយណាចាំមើលទៅចូល YouTube ទៅមើលមើលតែមើលវាដែលចូលហើយ YouTube ហ្នឹងចូលអាទៅអញ្ចឹងមើលទៅគាត់នោះចូល YouTube ទៀតចូលទៅទាំងអស់ប្រែចូលហើយចូលមុនគេ4ទីហើយ5ទីឈប់បាទពិសេសលោកក្មួយចូលច្រើនជាងគេបាក់អឺបាទ